ខ្ញុំនៅតែមិនយល់ថាហេតុអ្វីបានជាតាស៊ូម៉ាអ៊ីនៅក្នុងក្របសៀវភៅគេរហូតបែបនេះបន្ទាប់មកទើបខ្ញុំដឹងថាស៊ូម៉ាអ៊ីខ្លាចឆ្នាំងបាយដោយមិនគួរឲ្យនឹកស្មាននិងនិយាយមិនរួចហើយបន្ទាប់មកទៀតគេក៏ចាប់ផ្ដើមនៅពីនិយាយថាបៃតុកលើក្រោយខ្ញុំនៅតែមិនយល់ថាហេតុអ្វីបានជាគេមិនសូវនិយាយពីមហាតមៈគន្ធីបាននិយាយពីអ្នកស្រីអ៊ុងសានស៊ូជីមិនសូវនិយាយពីណែសមិនដាឡាមរយៈក្រោយទើបខ្ញុំ